បាទសួស្តីបាទសកម្មភាពរបស់សត្វតន្សាយហើយនឹងកណ្ដុលបារាំងបាទតោះបងប្អូនដើម្បីបង្វែរបរិយាកាសបងប្អូនចូលចិត្តចិញ្ចឹមសត្វអញ្ចឹងខ្ញុំក៏ចូលចិត្តចិញ្ចឹមសត្វដែរអញ្ចឹងខ្ញុំមានជាវីដេអូឃ្លីបមួយដែលបង្ហាញអំពីសកម្មភាពរបស់សត្វចិញ្ចឹមរបស់ខ្ញុំឥឡូវនេះវាកំពុងតាស៊ីចំណីគឺត្រកួននេះគឺជាសត្វចិញ្ចឹមរបស់ខ្ញុំបាទមានកណ្ដុលបារាំងហើយនឹងសត្វតន្សាយខ្ជូតខ្ជូតគួរឲ្យស្រឡាញ់បាទសូមអរគុណច្រើនចំពោះការទស្សនាកម្សាន្តអ្នកខ្លះអត់ដែលឃើញអត់ធ្លាប់ឃើញសត្វប្រភេទនេះពីមុនទេខ្ញុំក៏ទៅតែឃើញហើយស្រឡាញ់ទៅទីមុខចិញ្ចឹមដើម្បីថតជាវីដេអូកម្សាន្តជូនដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តការចិញ្ចឹមសត្វបាទដើម្បីជាការកម្សាន្តខ្ញុំអត់សូមជូននៅវីដេអូមួយនេះហើយសូមកុំភ្លេចបងប្អូនជួយចុច Subscribe ផងដាក់រកដឹងមួយដើម្បីឲ្យ Channel របស់ខ្ញុំបាទក្រទៅមុខទៀតអរគុណច្រើនសម្រាប់បងប្អូនទស្សនាដែររីករាយThank you.
Thank you.